វម្មេសុតាំងសោនេឈ្មោះអតតបរិយាយសោនទើខ្ញុំឈ្មោះអានន្នបានស្ដាប់មកហើយសមយ៉ាងភគវេកយាយ៉ាងវិហរតកយាសីសេសាថាភិក្ខុសហសេនៈតមៃមួយប្រដំមានប្រភិយចមិចាត្រង់គង់នៅក្នុងប្រទេចិនស្ទឹងឈ្មោះកយាជាមួយនាងភិក្ខុ 1,000 អង្គតត្រកោភគវេភិក្ខុអាមន្តេសេប្រដំមានប្រភិយចមិចាត្រង់ត្រានៅភិក្ខុទាំងឡាយក្នុងកយាសីសាប្រទេនោះឲ្យនាំគ្នាតាំងចិនស្ដាប់នៅភាសានដូច្នេះថាសាពេងភិក្ខវេអតតំមនាលភិក្ខុតឡាយវត្ថុតពួនជារបបដែលកេងជាភិក្ខវេសាពេងអតតំមនាលភិក្ខុទាំងឡាយវត្ថុតពួនជារបបដែលគឺអវ័យក្លាចាខងភិក្ខវេអតតំមនាលភិក្ខុទាំងឡាយផ្នែកជារបបដែលរូបាអតតតារូបទាំងឡាយអតតំវិញ្ញាណអាស្រ័យនឹងណែជារបបក្តៅចាខោសំផាសោអតតតោសំភោអស្រ័យនឹងផ្នែកជារបបក្តៅយ៉ាំបេតាចាខោសំផាសោបច្ចយាតោខាងវាអតោកម្មសុខាងវាសេចក្តីដែលច្បាស់នៅអារម្មណ៍ទិវេទនីជាសោក្តីជាតោក្តីមិនមែនតោមិនមែនសោក្តីកាលឡើងព្រោះតាមបេអតតតាំងសេចក្តីដែលច្បាស់នៅអារម្មណ៍នោក៏ជារបបក្តៅគេណអតតតាំងក្តៅដោយអវ័យអតតតាំងរាគកិនីតោសកិនីមោហកិនីអតតតាំងជាតិយាចរិមរណេហេតុមនាសេហេឧបាយាសេហេអតតតានទេវទាមីតថាគុណពោថាក្តៅដោយភ្លើងគឺរាគៈដោយភ្លើងគឺតោសៈដោយភ្លើងគឺមោហៈដោយសេចក្តីចាស់ក្រំគ្រានឹងសេចក្តីស្លាប់ដៅដោយសេចក្តីសោដោយសេចក្តីខ្សឹកខ្សួលដោយសេចក្តីតបក្នុងកាយដោយសេចក្តីតបក្នុងចិនដោយសេចក្តីសោតាំងអតតតាំងត្រជាជារបបដែលសាទាអតតតាសំឡេងទាំងឡាយជារបបដែលសោតវិញ្ញាណនិងអតតតាំងវិញ្ញាណអាស្រ័យនិងត្រជាជារបបដែលសោតសំផាសោយ៉ាងបេតាំងសោតសំផាសាបច្ចយាឧបាចតិវេតចិត្តังសោខាងវាតោខាងវាអតោកម្មតោខាងវាសេចក្តីដែលច្បាស់នៅអារម្មណ៍ទិវេទនីជាសោក្តីមិនមែនសោក្តីកាលឡាប្រសាតសំភោជាបច្ច័យឯណាតាមពេអតតតាំងសេចក្តីដែលច្បាស់នៅអារម្មណ៍នោះក៏ជារបបក្តៅគេណអតិនតាំងក្តៅដោយអវ័យអតតតាំងតោសកិនីមោកិនីអតតតាំងជាតិយាចរិមរណេនសោកេបរិទេវេហេតោភេហេតោមនាសេហេឧបាយាសេតថាគុណពោថាក្តៅដោយភ្លើងគឺរាគៈដោយភ្លើងគឺតោសៈដោយភ្លើងគឺមោហៈក្តៅដោយសេចក្តីកើតដោយសេចក្តីចាក្រំគ្រានិងសេចក្តីស្លាប់ក្តៅដោយសេចក្តីសោកសេចក្តីសាបសួរដោយសេចក្តីតក្នុងកាយដោយសេចក្តីតងក្នុងចិនដោយសេចក្តីចង្អៀតចង្អល់ក្នុងចិត្តទាំងឡាយឃាននាងអតតតាំងច្រមោជារបបក្តៅកន្ធាអតតតាក្លិនទាំងឡាយជារបបក្តៅឃាននៅវិញ្ញាណនាងច្រមោជារបបក្តៅឃានសំផាសោអតតតោសំភោអាស្រ័យនាងច្រមោជារបបក្តៅយ៉ាំប
េតានធានសាបាសាបាចយាឧបាចតិវេតយិតាំងសកខាងវាតកខាងវាអតតមសកខាងវាសេចក្តីដែលច្បាស់នៅអារម្មណ៍គឺវេទនាជាសោកក្តីជាតោកក្តីមិនមែនតោកមិនមែនសោកក្តីកាលាមព្រោះធានសំភោជាបច្ច័យឯណាតាមពេអតតាសេចក្តីដែលច្បាស់អារម្មណ៍លោកក៏ជារបស់ក្តីទេណអតន្តាំងក្តៅដោយអវ័យអតន្តាំងរាគកិនីតោសកិនីមោអកិនីអតតាជាតិយាចរិមរណេនសោកេបរិទេវេតោកេតោមនាសេតថាគតពោថាក្តៅដោយភ្លើងគឺរាគៈដោយភ្លើងគឺតោសាដោយភ្លើងគឺមោហៈក្តៅដោយសេចក្តីកាលដោយសេចក្តីចាក្រមគ្រានិងសេចក្តីស្លាប់ក្តៅដោយសេចក្តីសោកដោយសេចក្តីតបក្នុងចិត្តដោយសេចក្តីចង្អៀតចង្អល់ក្នុងចិត្តទាំងឡាយជីវហាអតតតាអន្តជារបស់ក្តៅរក្សាអតន្តារួតទាំងឡាយជារបស់ក្តៅជីវហាវិញ្ញាណនឹងអតតតាំងវិញ្ញាណស័យនឹងអន្តជារបស់ក្តៅជីវហាសម្ផាសោអតតតោសម្ផោអាស្រ័យនឹងអន្តជារបស់ក្តៅយ៉ាងបេតាំងជីវហាសម្ផាសាបច្ចយាឧបាចតិវេតយិតាំងសោខាងវាតោខាងវាសេចក្តីដែលច្បាស់នៅអារម្មណ៍គឺវេទនាជាសោកក្តីជាតោកក្តីមិនមែនតោកមិនមែនសោកក្តីកាលាមព្រោះជីវហាសំភោជាបច្ច័យឯណាតាមពេអតតាំងសេចក្តីដែលច្បាស់នៅអារម្មណ៍នោះក៏ជារបស់ក្តីកេណអតន្តាំងក្តៅដោយអវ័យអតតាំងរាគកិនីតោសកិនីមោហកិនីអតតាំងជាតិយាចរិមរណេនសោកេបរិទេវេតោកេតោមនាសេតថាគនពោថាក្តៅដោយភ្លើងគឺរាគៈដោយភ្លើងគឺតោសាដោយភ្លើងគឺមោហៈក្តៅដោយសេចក្តីកើតដោយសេចក្តីចាស់ក្រមគ្រានិងសេចក្តីស្លាប់ដោយសេចក្តីសោកដោយសេចក្តីសោកដោយសេចក្តីតោកក្នុងកាយដោយសេចក្តីតោកក្នុងចិត្តដោយសេចក្តីចង្អៀតចង្អល់ក្នុងចិត្តទាំងឡាយកាយយោអតតតោកាយជារបស់ក្តៅផថាពេអតតតាផថាពេគឺអារម្មណ៍ដែលប៉ះពាល់កាយកាយទាំងឡាយជារបស់ក្តៅកាយវិញ្ញាណនឹងអតតតាំងវិញ្ញាណអាស្រ័យនឹងកាយជារបស់ក្តៅកាយសម្ផាសោអតតតោសម្ផោអាស្រ័យនឹងកាយជារបស់ក្តៅយ៉ាងពេទាំងកាយសម្ផាសាបច្ចយាសេចក្តីដែលច្បាស់នៅអារម្មណ៍ទេវេទនាជាសោកក្តីជាតោកក្តីមិនមែនតោកមិនមែនសោកក្តីកាលាមព្រោះកាយសំភោជាបច្ច័យឯណាតាមពេអតតតាក៏ជារបស់ក្តៅគេណអតតតាំងក្តៅដោយអវ័យអតតតាំងរាគកិនីតោសកិនីមោហកិនីអតតតាំងជាតិយាចរិមរណេនតោកេបរិទេវេតោមនាសេឧបាយាសេអតតតន្តវតិមេតថាគនពោថាក្តៅដោយភ្លើងគឺរាគៈដោយភ្លើងគឺតោសាដោយភ្លើងគឺមោហៈក្តៅដោយសេចក្តីកើតដោយសេចក្តីចាក្រមគ្រាននិងសេចក្តីស្លាប់ក្តៅដោយសេចក្តីសោកដោយសេចក្តីតបក្នុងកាយដោយសេចក្តីតបក្នុងចិត្តដោយសេចក្តីចង្អៀតចង្អល់ក្នុងចិត្តទាំងឡាយមនោអតតតោចិនជារបស់ក្តៅថាមេអតតតាធម៌
ស់ទាំងឡាយគឺអារម្មណ៍ដែលកើតក្នុងចិត្តជារបស់ក្រៅមនោវិញ្ញាណនិងអតតាវិញ្ញាណអាស្រ័យនឹងចិត្តជារបស់ក្រៅមនោសម្បាសោអតតោសម្ផស្សអាស្រ័យនឹងចិត្តជារបស់ក្រៅយ៉ាងពេតាមនោសម្បាសោបច្ចយាឧបាចតេវេតោខាងមេតោខាងមេអតោកម្មតោខាងមេសេចក្តីដែលច្បាស់នៅអារម្មណ៍គឺវេទនាជាសោកក្តីជាតោកក្តីមិនមែនតោកមិនមែនសោកក្តីកាលាមព្រមមនោសម្ផស្សជាបច្ច័យឯណាតាមពេអតតាំងសេចក្តីដែលច្បាស់នៅអារម្មណ៍នោះក៏ជារបស់ក្តៅគេអ្នកអតតាំងក្តៅដោយអវ័យអតតាំងរាគតិនាតោសតិនាមោហតិនាអតតាំងជាតិយាចរិយមរណេហេតោខេហេតោមនាសេហេឧបាយាសេហេអតតានទេវតាមីតថាគុណពោថាក្តៅដោយភ្លើងគឺរាគៈដោយភ្លើងគឺតោសាភ្លើងគឺមោហៈក្តៅដោយសេចក្តីកើតដោយសេចក្តីចាស់ក្រំគ្រានិងសេចក្តីស្លាប់ក្តៅដោយសេចក្តីសោកដោយសេចក្តីខ្សាក់ខ្សួលដោយសេចក្តីតប់ក្នុងកាយដោយសេចក្តីតប់ក្នុងចិត្តដោយសេចក្តីចង្អៀតទាំងអស់ក្នុងចិត្តទាំងឡាយអេវង្គបាសੰបេខវេសតវាអរិយសាវកោចាខោស្មង្ពេណបន្តតេរូបេតោបេណបន្តតេចាខោវញ្ញេណបេណបន្តតេចាខោសម្បាសេបេណបន្តតេមនាលភិក្ខុទាំងឡាយអរិយសាវកកាលបើបានស្ដាប់ហើយយល់ឃើញយ៉ាងនេះក៏លឿនណៃក្នុងភ្នែកផងណៃក្នុងរូបទាំងឡាយផងលឿនណៃក្នុងវញ្ញេអាស្រ័យនឹងភ្នែកផងលឿនណៃក្នុងសម្ផស្សអាស្រ័យនឹងភ្នែកផងយ៉ាងបេតិញ្ញាក៏សម្ផស្សបច្ចយាឧបាចតេវេតយិតាំងសោខังវាតោខังវាអតោកម្មសោខังវាតាស្មង្ពេណបន្តតេសិក្ដីដែលច្បាស់នៅអារម្មណ៍គឺវេទនាជាសោក្ដីជាតោក្ដីមិនមែនតោមិនមែនសោក្ដីកាលឡើងព្រោះចាក៏សម្ផស្សជាបច្ច័យឯណាក៏លឿនណៃក្នុងសិក្ដីដែលច្បាស់នៅអារម្មណ៍នោសោតាស្មង្ពេណបន្តតេសតតេសោបេណបន្តតេញវិញ្ញាណេបេណបន្តតេសោតសម្ផាសេបេណបន្តតេនឿយណៃក្នុងត្រជាផងនឿយណៃក្នុងសំឡេងតឡៃផងនឿយណៃក្នុងវិញ្ញាណអាស្រ័យនឹងត្រជាផងនឿយណៃក្នុងសំផស្សនឿយនឹងត្រជាផងយ៉ាំបេតាំងសោតសម្ផាសាបច្ចយាឧបាចតេវេតយិតាំងសោខังវាតោខังវាអតោកម្មសោខังវាតាស្មង្ពេណបបន្តតេសិក្ដីដើងច្បាំងអារម្មណ៍គឺវេទនាជាសងក្ដីជាតងក្ដីមិនមែនតងមិនមែនសោកក្ដីកាលឡើងព្រោះសោតសម្ផស្សជាបច្ច័យឯណាក៏លឿនណៃក្នុងសិក្ដីដើងច្បាំងនៅអារម្មណ៍លោកៀនណាស្មង្ពេណបបន្តតេកន្ធេសោបេណបបន្តតេធានវិញ្ញាណនៃបេណបបន្តតេធានសម្ផស្សេបេណបបន្តតេលឿនណៃក្នុងច្រមុះផងលឿនណៃក្នុងក្លិនទាំងឡាយផងណៃក្នុងវិញ្ញាណអាស្រ័យនឹងច្រមុះផងលឿនណៃក្នុងសម្ផស្សអាស្រ័យនឹងច្រមុះផងយ៉ាំបេតាំងធានសម្ផស្សបច្ចយាឧបាចតេវេតយិតាំងសោខังវាសោខังវាអតោកម្មសោខังវាតាស្បង្ពេណបន្តតេសិក្ដីដឹងច្បាស់នៅអារម្មណ៍ទេវេទនាជាសោក្ដីជាតោក្ដីមិនមែនតោមិនមែនសោក្ដីកាលឡើងព្រោះធានសម្ផស្សជាបច្ច័យឯណាក៏លឿនណៃក្នុងសិក្ដីដឹងច្បាស់នៅអារម្មណ៍នោជីវហាយាបេណបន្តតេរាសេសោបេណបន្តតេជីវហាវិញ្ញាណេបន្តតេជីវហាសម្ប
ហាសេបេណបន្តតេនឿយណៃក្នុងអណ្ដាតផងនឿយណៃក្នុងរួតលៃផងនឿយណៃក្នុងវិញ្ញាណអាស្រ័យនឹងអណ្ដាតផងក្នុងសំផាសៃនឹងអណ្ដាតផងយ៉ាងបេតាញ់ជីវហាសាមហាសាបច្ចយាឧបាចតេវេតយិតាំងសោកខាងវាតោកខាងវាអតោកម្មសោកខាងវាតាសមង្គពេណបន្តតេសិក្ដីដើងច្បាស់អារម្មណ៍គឺវេទនាជាសោកក្ដីជាតោកក្ដីមិនមែនតោកមិនមែនសោកក្ដីកាលាមព្រោះជីវហាសំផជាបច្ច័យអណាក៏នឿយណាយក្នុងសេចក្តីដើងច្បាស់នៅអារម្មណ៍នោកាយស្មាពេណបន្តតេងកាពេសោពេណបន្តតេកាយវិញ្ញាណេពេណបន្តតេកាយសម្បាសេពេណបន្តតេនឿយណាយក្នុងកាយផងនឿយណាយក្នុងផលថាពេតឡាយផងនឿយណាយក្នុងវិញ្ញាណនឿយណាយក្នុងសំផអាស្រ័យនឹងកាយផងយ៉ាងបេតាំងកាយសម្បាសបច្ចយាឧបាចតេវេតយិតាំងសោកខាងវាតាស្មងពេណបន្តតេសិក្ដីដែងច្បាស់នៅអារម្មណ៍គេវេទនាជាសោកក្ដីជាតោកក្ដីមិនមែនតោកមិនមែនសោកក្ដីកាលាមព្រោះកាយសម្បោជាបច្ច័យអណាក៏នឿយណាយមណាស្មងពេណបន្តតេធម្មេសោពេណបន្តតេមនោវិញ្ញាណេពេណបន្តតេមនោសម្បាសេពេណបន្តតេនឿយណាយក្នុងចិត្តផងនឿយណាយក្នុងវិញ្ញាណអាស្រ័យនឹងចិត្តផងនឿយណាយក្នុងសំផអាស្រ័យនឹងចិត្តផងយ៉ាងបេតាំងមនោសម្បាសាបច្ចយាឧបាចតេវេតយិតាំងសោកខាងវាតាស្មងពេណបន្តតេសិក្ដីដែងច្បាស់នៅអារម្មណ៍គឺវេទនាជាសោកក្ដីជាតោកក្ដីមិនមែនតោកមិនមែនសោកក្ដីកាលាមព្រោះមនោសម្បាជាបច្ច័យឯណាក៏នឿយណាយនៅបន្ទាំងវិរាចតេវិរិយគៀវិមោចតេកាលបើនឿយណាយយ៉ាងនេះហើយក៏ប្រាជ្ញាដំរេចិនក៏ផលត្រឡាចាអាសវៈព្រោះកិរិយាប្រាជ្ញាដំរេវិមោតាស្មងវិមោតមេតេងកាលដែលចិនផលត្រឡាចាអាសវៈហើយញាណរបស់អរិយសាវកនោះក៏កើតឡើងប្រកាសថាចិនរបស់អញផលត្រឡាហើយប្រមចារិយាកតង្ករណីយ៉ាងនេបរង្អត្ថតាយាទេពជានេតៃតេអរិយសាវកនោះក៏ដឹងច្បាស់ដូច្នេះថាជានរបស់អញអស់ហើយមេកប្រមចារិយាងកិច្ចដែលគួរធ្វើអញក៏បានធ្វើរួចហើយកិច្ចអទានក្រៅពីនេះមិនមានដល់អញឡើយអិតមវោចបកវិប្រដំមានប្រភាចមចាត្រង់បានត្រាសំដែងនៅប្រសូតនេះតេភិក្ខុភគវតោភិសេតាំងអភិនន្ទំភិក្ខុតឡាយនោក៏មានចត្រេកអរិច្រាយនៃអិមាស្មែងចបនវីយករណាស្មាំបញ្ញមានេតាសភិក្ខុសហសាសអនុបាទាយអាសវេចតតាក៏ការដែលប្រដំមានប្រភិជាម្ចាស់កំពុងត្រាសំដែងនៅវីយកនេចិនរបស់ភិក្ខុទាំង1000រោគនោបានរួចត្រឡាហើយចាអាសវៈទាំងឡើងថាអញថាយើងទៀតឡើយអតតបរិយាយសោតចំ